ប្រកួតអន្តរជាតិ2ក្នុងខែតែមួយព្រះខ័នរាជស្វ័យរៀងប៉ះ Madura United ក្រុមព្រះខ័នរាជស្វ័យរៀងរបស់កម្ពុជានិងប៉ះ Madura United ក្រុមមកពីឥណ្ឌូនេស៊ីក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនៃពានរង្វាន់ AFC Challenge League រដូវកាល2024-2025 ការប្រកួតជើងទី1នេះនឹងរៀបចំនៅថ្ងៃទី10ខែមេសាឆ្នាំ2025នៅភូកីឡដ្ឋានជាតិមរតកតេជោវេលាម៉ោង 7:00 នាទីយប់បន្ទាប់មកក្រុម Madura United នឹងទទួលក្រុមព្រះខ័នរាជស្វ័យរៀងនៅជើងទី2វិញនៅថ្ងៃទី17ខែមេសាឆ្នាំ2025នាកីឡដ្ឋាន Stadion Gelora Joko Samudro ប្រទេសឥណ្ឌូនេស៊ីវេលាម៉ោង 3:30 នាទីរសៀលព្រះខ័នរាជស្វ័យរៀងបានឡើងមកកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនេះបន្ទាប់ពីបានយកឈ្នះ San United របស់មីយ៉ាន់ម៉ាក្នុងលទ្ធផលសរុបទាំងពីរជើង 7-4 ក្នុងវគ្គ 8 ក្រុមចុងក្រោយគណៈក្លឹបបាល់ទាត់ Madura United ក្រុមមកពីឥណ្ឌូនេស៊ីមួយនេះបានឡើងមកកាន់វគ្គ 4 ក្រុមចុងក្រោយដោយទម្លាក់ក្រុម Tainan City របស់ Chinese Taipei ដោយលទ្ធផលសរុបទាំងពីរជើង 3-0 បច្ចុប្បន្នក្រុម Madura United ស្ថិតនៅលំដាប់លេខរៀងទី15ក្នុងតារាង Liga 1 លីកកំពូលឥណ្ឌូនេស៊ីរដូវកាល 2024-2025 រីឯក្រុមព្រះខ័នរាជស្វ័យរៀងបច្ចុប្បន្នស្ថិតនៅកំពូលតារាងការប្រកួតជម្រើសជើងឯក Cameroon Premier League បណ្ដោះអាសន្នបន្ទាប់ពីឆ្លងកាត់ការប្រកួត 20 ប្រកួតនិងទទួលបាន 61 ពិន្ទុតាមពីក្រោយដោយភ្នំពេញ Crown 60 ពិន្ទុនិង Visakha 56 ពិន្ទុដែលឈរនៅលេខរៀងទី3គូបញ្ជាក់ផងដែរថានៅវគ្គ 4 ក្រុមចុងក្រោយនេះក៏មានមួយគូផ្សេងទៀតដែរគឺក្រុម Al Arabi របស់ Kuwait នឹងត្រូវប៉ះជាមួយនឹងក្រុម Al-Qadaq របស់ Turkmenistan ដូច្នេះប្រសិនបើព្រះខ័នរាជស្វ័យរៀងឡើងដល់វគ្គប្រៃព្រាត់នោះអាចនឹងត្រូវជួប Al Arabi ឬ Al-Qadaq នៅវគ្គប្រៃព្រាត់នៅថ្ងៃទី10ខែឧសភាឆ្នាំ2025នេះ